បាទសូមជម្រាបសួរដល់បងបងប្អូនទាំងអស់ណាដែលកំពុងទស្សនាខ្សែវីដេអូនេះថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទថ្ងៃនេះក៏រៀបចំនៅចំណេះដឹងមួយទៀតទាក់ទងទៅនឹងជំងឺរោគស្ត្រីបាទរោគស្ត្រីណាដែលយើងហៅថា vaginal discharge បាទរោគស្ត្រីហ្នឹងណាប្រិមិត្តក៏ធ្លាប់ដឹងធ្លាប់ឮហើយថារូបស្ត្រីហ្នឹងវាជាជំងឺយ៉ាងម៉េចណាគឺស្ត្រីដែលអាចកើតឡើងមិនថាស្ត្រីបរោះក៏អាចកើតនៅរូបបរោះណាឬក៏រូបស្ត្រីក៏ណាថាប្រភេទរូបស្ត្រីនេះភាគច្រើនវាបរោះមិនសូវកើតទេវាមានជំងឺច្រើនទៀតបើតាមនិយាយទៅប៉ុន្តែយើងនិយាយពីរឿងថារូបស្ត្រីហ្នឹងសំដៅទៅលើតាក់ទងទៅផ្នែកស្ត្រីជាជំងឺធម្មតាបើជាជំងឺធម្មតាដែលស្ត្រីតែតែកើតបរោះនឹងមានភាគតិចកើតប៉ុន្តែវាមានអាជំងឺផ្សេងទៀតតាក់ទងរោគដែរអានឹងតែបរោះនឹងស្ត្រីដូចជាកើតជំងឺស្វាយប្រមេះអីចឹងទៅណាអានឹងគេហៅថា STD ណា Sexual Transmitted Disease ណាជំងឺរោគកាមរោគអានឹងហៅកាមរោគណាអានឹងរឿងផ្សេងមួយទៀតប៉ុន្តែនៅក្នុងចំណុចនេះគេបាទលើកពីជំងឺរោគស្ត្រីនេះតាក់ទងដូចជាធ្លាក់សដូចជារមាស់បាទតាក់ទងនឹងផ្នែកខាងស្ត្រីណាខ្ញុំចង់លើកពីបញ្ហាហ្នឹងព្រោះភាគច្រើនស្ត្រីកើតជំងឺប្រភេទអញ្ចឹងហើយស្ត្រីខ្លះក៏កើតហ្នឹងគឺថាវាយូរអង្វែងហើយដោះស្រាយអត់ចេញទេបាទកត្តាដោះស្រាយអត់ចេញហ្នឹងវាពាក់ព័ន្ធទៅនឹងរឿងរ៉ាវនៃសុខភាពរបស់គាត់ដែលគាត់អត់បានយល់បានដឹងណាក៏ដូចជាការប្រើប្រាស់ផលិតផលឬក៏ថ្នាំអីហ្នឹងគឺវាมันអាចនឹងទទួលលទ្ធផលល្អដល់អញ្ចឹងវាជារ៉ាំរ៉ៃណាអានឹងជំងឺហ្នឹងតែងតែកើតមានមិនជប់មិនឈរណាចំពោះស្ត្រីហ្នឹងអញ្ចឹងខ្ញុំបាទនៅថ្ងៃនេះក៏ធ្វើការបកស្រាយពន្យល់តាក់ទងទៅនឹងជំងឺរោគស្ត្រីហ្នឹងថាតើរោគស្ត្រីនេះវាជាជំងឺយ៉ាងម៉េចហើយវាផ្ដល់ផលលំបាកយ៉ាងណាហើយការដោះស្រាយតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យវាជាណាពួកយើងក្រុមហ៊ុន EBC យើងបានជួយអតិថិជនយើងច្រើនដែលកន្លងមកគាត់មានបញ្ហារោគស្ត្រីណាដោះស្រាយមិនចេញហ្នឹងក៏បានមកពីគ្រូយោបល់ហើយប្រើប្រាស់ផលិតផលជាទៅណាអញ្ចឹងខ្ញុំបាទលើកពីជំងឺនេះយកមកជំរាបជូនណាយើងហៅថារោគស្ត្រីអញ្ចឹងឬក៏យើងហៅថា vaginal discharge ណាប្រភេទរោគស្ត្រីផ្សេងផ្សេងដែលនាំឲ្យធ្លាក់សអីជាដើមឡាក់ណាបាទអញ្ចឹងបងបងប្អូនអាចស្គាល់ហើយគឺនេះជារូបភាពដែលបង្ហាញអំពីបញ្ហារោគស្ត្រីនៅក្នុងប្រព័ន្ធគេហៅថាបន្តពូជរបស់ស្ត្រីណានៅក្នុងទ្វារមាសហ្នឹងណាដែលវាមានបញ្ហាណាដូចជាយើងឃើញមានពណ៌សអីនៅក្នុងរូបភាពនេះឯងដែលបង្ហាញជូនណាតកតងនឹងរោគស្ត្រីណាបាទលក្ខណៈភិនភាកនៃរោគស្ត្រីហ្នឹងតើវាមានលក្ខណៈយ៉ាងម៉េចពន្ធភាកលក្ខណៈនៃរោគស្ត្រីនោះគឺយើងដឹងហើយយើងមានធ្លាក់សណាមានធ្លាក់សនោះមានពណ៌ផ្សេងផ្សេងអីចឹងទៅក្លិនមិនល្អណាក៏អាចកើតមានណានៅក្លិនហ្នឹងមិនល្អហើយពេលខ្លះបើសិននៅក្នុងករណីចំណុចខ្លះទៀតនោះវាអាចទៅរមាស់វាអាចទៅក្តៅកាហាយណានៅទ្វារមាសហ្នឹងនៅផ្នែកស្ត្រីហ្នឹងណាបាទហើយរហូតទៅដល់មានធ្លាក់សអីមកអីចឹងទៅក្លិនមិនល្អអីចឹងទៅណាអាហ្នឹងគឺជាប្រភេទរោគស្ត្រីដែលតែងកើតជាទូទៅបើជាទូទៅអាហ្នឹងគឺថា
បើយើងនិយាយពីផលគ្រោះថ្នាក់អីវាមិនគ្រោះថ្នាក់អីធ្ងន់ហូក៏វាពិបាកដែរប៉ុន្តែបើសិនទៅទុកដោះស្រាយអត់ចេញវាអាចដែរវាអាចវាខុសពីអារោគផ្សេងទៀតនោះគេហៅថារោគស្វ័យប្រមេះអីនោះអានោះវាអាចធ្ងន់ធ្ងរណាចំពោះរោគស្ត្រីបែបជាធ្លាក់សបែបជារមាស់បែបជាអីហ្នឹងអានោះគឺវាមិនងាយនឹងផ្ដល់ផលគ្រោះទេណាផលគ្រោះថ្នាក់ទេវាគ្រាន់តែថាពិបាករស់នៅណាពិបាករស់នៅរស់នៅទាំងឈឺណាទាំងកំហល់កាហាយណាផ្នែកខាងស្ត្រីយើងដឹងហើយណាធ្លាប់កើតហ្នឹងបាទអញ្ចឹងគឺប្រភេទរោគហ្នឹងវាអញ្ចឹងវាផ្ដល់នៅគេហៅថាភាពកំហល់កាហាយរលាកណារមាស់ធ្លាក់សមានក្លិនមិនល្អណាដែលធ្វើឲ្យយើងពិបាកណានៅក្នុងការរស់នៅតាមសុខភាពធម្មតាហ្នឹងណាហ្នឹងជាផលភាកលក្ខណៈណារបស់រោគស្ត្រីហ្នឹងយើងរស់នៅពិបាកណាហើយជាទូទៅយើងច្រើនតែទៅពេទ្យរោគស្ត្រីហ្នឹងដូចជាពេទ្យរៈឬក៏ពេទ្យផ្សេងផ្សេងដែលជំនាញផ្នែកខាងរោគស្ត្រីហ្នឹងណាយើងតែងតែទៅរកប៉ុន្តែភាកច្រើនហ្នឹងក៏ទៅរហ្នឹងក៏ខ្លះក៏បានទទួលជាជំនះខ្លះក៏អត់ណាភាកច្រើនហ្នឹងដែលយើងសង្កេតឃើញខ្លះក៏អត់អញ្ចឹងទៅដែលខ្ញុំជួបអតិថិជនច្រើនហ្នឹងគឺថាវាមិនសូវជាមានទឹកជ័យជំនះបាទមូលហេតុអីបានវាមិនសូវជាមានជ័យជំនះអញ្ចឹងថ្ងៃនេះខ្ញុំបាទធ្វើការបកស្រាយតាក់ទងទៅនឹងរឿងរ៉ាវនៃរោគស្ត្រីហ្នឹងឲ្យបងប្អូនហ្នឹងបានយល់ណាថាតើរោគស្ត្រីហ្នឹងវាយ៉ាងម៉េចចឹងភិនភាកលក្ខណៈនៅប្រិមិត្តបានស្គាល់ហើយណាបងប្អូនដែលជាទស្សនិកជនកំពុងទស្សនាវីដេអូនេះបានស្គាល់ហើយណាដែលវាមានលក្ខណៈពិសេសអញ្ចឹងណាហើយយើងក៏អ្នកកើតក៏ដឹងបើអ្នកមិនតន់កើតមិនដឹងថាវាយ៉ាងម៉េចប៉ុន្តែអ្នកកើតក៏ដឹងហើយហ្នឹងថាលក្ខណៈភិនភាកយ៉ាងណាគេណាបាទយើងមើលថាតើវាមូលហេតុអីណាដែលបង្កណាឡើងដោយរោគស្ត្រីហ្នឹងណាយើងពិនិត្យមើលមូលហេតុដែលបង្កឲ្យមានជំងឺរោគស្ត្រីនេះវាមានមូលហេតុច្រើនយ៉ាងណាមូលហេតុច្រើនយ៉ាងបាទនេះថាហេតុផល1បូកជាមួយនឹងហេតុផល1បូកជាមួយនឹងហេតុផល1ផ្សេងទៀតណាហេតុផលបញ្ចុំគ្នាទៅបង្កើតបានជារោគមួយណាបង្កើតបានជារោគមួយវាមិនដោយសារតែមួយកត្តាទេកត្តាបញ្ចុំគ្នាកត្តាផ្សំគ្នាភាគច្រើននៃជំងឺគឺអញ្ចឹងឯងណាភាគច្រើននៃជំងឺណាអញ្ចឹងហើយបានថាបងប្អូនទាំងអស់ដែលកំពុងទស្សនាហ្នឹងឲ្យយល់ព្រោះជំងឺវាមិនមែនកើតឡើងដោយសារតែមួយផ្នែកទេវាផ្នែកច្រើនបញ្ចុំគ្នាទៅនឹងបានទៅជាជំងឺអញ្ចឹងអាចំណុចនេះហើយដែលយើងគិតទៅដល់ការដោះស្រាយការដោះស្រាយក៏អញ្ចឹងដែរយើងមិនមែនមានន័យថាដោះស្រាយទៅលើមួយចំណុចទេដោះស្រាយរួមផ្សំគ្នាមូលហេតុអីបាទយើងត្រូវដោះស្រាយរួមផ្សំគ្នាពីព្រោះហេតុផលដែលនាំឲ្យកើតនេះវាច្រើននៅវាច្រើនចំណុចកត្តាដែលហេតុផលនាំឲ្យកើតច្រើនចំណុចនេះបាទយើងត្រូវដោះស្រាយផ្សំគ្នាភ្ជុំគ្នាហ្នឹងបើវាមិនដោយសារអញ្ចឹងទេយើងចាំបាច់ទៅដោះស្រាយឲ្យច្រើនអញ្ចឹងដោះស្រាយតែមួយចំណុចហើយប៉ុន្តែការដោះស្រាយហ្នឹងវាអត់ចំគោលដៅណាវាអត់ចំគោលដៅហើយពេលខ្លះវាអត់ជាដាច់ណាយើងហៅថាជាដាច់ឯខ្មែរយើងណាអញ្ចឹងហើយបានយើងត្រូវយល់មូលហេតុតកតងទៅនឹងការបង្កឲ្យមានជំងឺរោគស្ត្រីហ្នឹងប្រិមិត្តបានជ្រាបថាទីមួយការប្រើប្រាស់ថ្នាំពពួកអង់ទីប្រយោទិកណាយើងហៅថា antibiotic ហ្នឹងពពួកថ្នាំហ្នឹងច្រើនតាមផ្សះតាមផ្សះច្រើនពេកតើកាលណាមនុស្សដែលប្រើថ្នាំផ្សះច្រើនជាពិសេសស្ត្រីហ្នឹងបើយើងនិយាយទៅរោគស្ត្រីប៉ុន្តែមិនមែនមាននិយាយទៅរឿងតែស្ត្រីទេណាទោះបីបរិសក៏ដោយមានជំងឺអីផ្សេងក៏ដោយប៉ុន្តែក្នុងនេះគឺយើងនិយាយតែពីផ្នែកស្ត្រី
កាលណាយើងប្រើប្រាស់ថ្នាំសះច្រើនវាធ្វើឲ្យពពុះបាក់តេរីបាទដែលនៅក្នុងរាងកាយជាពិសេសបាក់តេរីល្អនោះគឺថយចុះណាបើនិយាយផ្នែកស្ត្រីបាក់តេរីនៅផ្នែកស្ត្រីនឹងទ្វារមាសនោះគឺថយចុះណាពីពពុះបាក់តេរីនោះគឺថាវាត្រូវរងគ្រោះដោយសារតែថ្នាំសះណាអង់ទីប៊ីយោទិកណាពួកថ្នាំសះគេអង់ទីប៊ីយោទិកណារងគ្រោះអញ្ចឹងកម្រិតនៃបាក់តេរីល្អដែលជួយថែរក្សាទៅដល់ប្រព័ន្ធរាងកាយរបស់ស្ត្រីជាពិសេសផ្នែករបស់ស្ត្រីតែម្ដងគឺថាវាថយចុះនៅពេលដែលថយចុះសមត្ថភាពសះវាអត់មានឃើញទេអានេះចំណុចដែលយើងត្រូវគួរយល់ណាអញ្ចឹងហើយបានថាមូលហេតុវាមានច្រើនយ៉ាងអញ្ចឹងឃើញទេបាទសម្រាប់អ្នកដែលគាត់ឈឺអីផ្សេងឧទាហរណ៍ថាគាត់ឈឺជំងឺអីផ្សេងអញ្ចឹងតែណាប៉ុន្តែគាត់ត្រូវប្រើថ្នាំតែដល់ពេលប្រើថ្នាំយូរយូរទៅអារាងកាយវាធ្លាក់ណារាងកាយវាធ្លាក់រាងកាយវាធ្លាក់ហើយវាធ្វើឲ្យប៉ះពាល់ទៅដល់គេហៅថាពពួក bacteria ពពួកបាក់តេរីណាល្អល្អគេហៅ good bacteria បាក់តេរីល្អហ្នឹងនៅក្នុងប្រព័ន្ធរបស់ស្ត្រីគាត់ថយចុះដល់ពេលថយចុះទៅអាសមត្ថភាពការពារមេរោគផ្សេងផ្សេងវាអត់មានហើយដល់អញ្ចឹងវាធ្វើឲ្យមេរោគទាំងឡាយដែលមាននៅក្នុងផ្នែកស្ត្រីនេះគឺថាបង្កើតឲ្យមានការរលាកបកបកកើតឲ្យមានការរលាកឃើញទេការរលាកហ្នឹងអញ្ចឹងណានៅក្នុងនេះណាបាទក្នុងរលាកអញ្ចឹងរលាកនៅក្នុងស្បូនហ្នឹងណាផ្នែកស្ត្រីណារលាកក្នុងស្បូនហ្នឹងដល់ពេលរលាកទៅវាងាប់អកោសិកាងាប់អកោសិកាជញ្ជាំងស្បូនហ្នឹងណាកោសិកាជញ្ជាំងស្បូនហ្នឹងព្រោះធម្មតារលាកលាកឥឡូវណារលាកជញ្ជាំងហ្នឹងភ្នាសហ្នឹងណារបស់ស្បូនរបស់ទ្វារមាសហ្នឹងគឺថាងាប់កោសិកាហ្នឹងដល់ពេលអកោសិកាដែលងាប់ហ្នឹងឯងនៅវាត្រូវងប់គោគ្នាច្រើនទៅច្រើនទៅវាត្រូវហូរចេញមកក្រៅវាត្រូវធ្លាក់មកក្រៅដែលយើងហៅថាធ្លាក់សអញ្ចឹងអាធ្លាក់សហ្នឹងគឺដោយសារតែកោសិការបស់ស្បូនហ្នឹងវាងប់ហើយងប់ហ្នឹងដោយសារអីដោយសារតែវាមានការរលាកដោយពពួកមេរោគផ្សេងៗក៏ដូចជាការបាត់បង់សមត្ថភាពថែរក្សារបស់កោសិកាល្អល្អណាកោសិកាបាក់តេរីល្អល្អនៅក្នុងប្រព័ន្ធទ្វារមាសរបស់ស្ត្រីហ្នឹងឃើញទេអញ្ចឹងអានេះគឺចំណុចទី1ណាដែលនាំឲ្យកើតជំងឺរោគស្ត្រីហ្នឹងមានកថាផ្សំចំណុចទី1ហ្នឹងចំណុចទី2ខ្សោយប្រព័ន្ធការពារអាខ្សោយប្រព័ន្ធការពារក៏នៅក្នុងហ្នឹងដែរបើនិយាយចំទៅណាព្រោះមនុស្សយើងបើនិយាយដោយគ្លីមួយម៉ាត់ថាយើងម្នាក់វាមានប្រព័ន្ធការពារបើមានប្រព័ន្ធការពារនៅក្នុងខ្លួននោះរួចស្រេចឯងមនុស្សយើងម្នាក់ណាអញ្ចឹងកលៃណាក៏មានប្រព័ន្ធការពារផ្នែកស្ត្រីក៏មានប្រព័ន្ធការពារឃើញទេប្រព័ន្ធការពារសំដៅទៅលើពពុះបាក់តេរីល្អហ្នឹងដែលយើងនិយាយលើកឡើងហ្នឹងអាហ្នឹងគឺប្រព័ន្ធការពារហើយដល់វាធ្លាក់ចុះធ្លាក់ចុះវាអត់មានសមត្ថភាពការពារតែអញ្ចឹងមានរោគផ្សេងៗអាចដែលបង្កការរលាកបានឃើញទេកត្តាមួយទៀតគឺកត្តាអាហារកត្តាអាហារមិនតុល្យភាពបាទកត្តាអាហារមិនតុល្យភាពនេះគឺយើងដឹងហើយធម្មតាកោសិកាទាំងឡាយនៅក្នុងរាងកាយរបស់យើងវាត្រូវការសារជាតិបំប៉នដែលតុល្យភាពហើយដល់ពេលយើងទទួលទាននៅប្រភេទអាហារណាដែលខ្វះសារជាតិចិញ្ចឹមណាដែលខ្វះសារជាតិចិញ្ចឹមល្អល្អដល់អញ្ចឹងទៅអាកោសិកាទាំងឡាយគ្រប់កន្លែងទាំងអស់ណារួមទាំងនៅក្នុងផ្នែកស្ត្រីនឹងផងវាបានវាមិនទទួលបាននៅសារជាតិបំប៉នល្អល្អចឹងវាអត់មានសមត្ថភាពក្នុងការជួសជុលទេក្នុងការផ្សះផ្សាទេដូច្នេះវានាំឲ្យមានការបាត់បង់សមត្ថភាពផ្សះពីកំណើតឃើញទេវាបាត់បង់សមត្ថភាពផ្សះពីកំណើតដល់ពេលបាត់បង់សមត្ថភាពផ្សះពីកំណើត
អញ្ចឹងទៅអាការរលាកផ្សេងផ្សេងដំបូងតិចទេណារលាកតិចតួចតែដំបូងណាប៉ុន្តែដល់យូរទៅអាសមត្ថភាពផ្សះពីកំណើតវាអត់មានអញ្ចឹងការរលាកវាកាន់តែទ្រង់ទ្រាយធំព្រោះរលាកនឹងហើយផ្សះនឹងវាជាគូគ្នាវាកាន់តែផ្សះខ្លាំងណាគឺរលាកវាអត់អាចកើតឡើងបានទេនៅពេលដែលផ្សះខ្សោយនៅកំឡុងផ្សះខ្លោខ្សោយរលាកវាកើតឡើងអានឹងវាគូគ្នាអញ្ចឹងគេណាអញ្ចឹងរងថ្ងៃដែលយើងអត់រលាកនេះដោយសារអីដោយសារសមត្ថភាពផ្សះពីធម្មជាតិណាសមត្ថភាពផ្សះពីធម្មជាតិណាយើងមនុស្សយើងយើងពឹងទៅលើអាសមត្ថភាពផ្សះពីធម្មជាតិនេះច្រើនជាងសមត្ថភាពផ្សះពីអសុទ្ធសមត្ថភាពផ្សះពីអសុទ្ធលោកត្រាតែរាងកាយយើងប្រកែដែរបើមិនរាងកាយយើងអត់ប្រកែអសុទ្ធហ្នឹងក៏មិនអាចក៏មិនអាចធ្វើអីបានដែរអសុទ្ធហ្នឹងក៏មិនអាចទៅរួចដែរណាដូច្នេះទៀមទាសមត្ថភាពផ្សះពីធម្មជាតិខ្លាំងជាងសមត្ថភាពផ្សះពីអសុទ្ធទៅទៀតណាព្រោះអសុទ្ធហ្នឹងយើងឃើញណាដែលមានរោគស្ត្រីច្រើនដែលគាត់អត់អាចទៅព្យាបាលជាដោយសារអីណាដោយសារតែមិនអសុទ្ធហ្នឹងមិនប្រកែទេគឺដោយសារតែគាត់បាត់បង់អាសមត្ថភាពផ្សះពីកំណើតហ្នឹងពីធម្មជាតិដែលមនុស្សម្នាក់ម្នាក់មានហ្នឹងហើយដូច្នេះទៅធ្វើមកជាកើតមិនជាទេណាដាក់អសុទ្ធអីក៏បាត់ជាមិនអសុទ្ធហ្នឹងមិនប្រកែទេអសុទ្ធហ្នឹងវាប្រកែក៏ប៉ុន្តែអ្វីដែលសំខាន់គឺខ្លួនយើងវាអត់ប្រកែអាសមត្ថភាពផ្សះវាបាត់បង់ឃើញទេអានឹងដែលយល់ទៅអញ្ចឹងអញ្ចឹងរឿងរោគស្ត្រីរឿងជំងឺផ្សេងផ្សេងអីក៏ដោយគឺនៅក្នុងស្ថានភាពបហៈប្រហែលគ្នាហ្នឹងណាបហៈប្រហែលគ្នាហ្នឹងបើសិនតែយើងមិនមានអាសមត្ថភាពផ្សះពីធម្មជាតិហ្នឹងទេយើងអត់មានសង្ឃឹមថាយើងនឹងជាទេណាអានេះដែលចំណុចសំខាន់ដូចហេតុដូច្នេះហើយបានម្នាក់ដែលយើងត្រូវទទួលទានអាហារណាដើម្បីបង្កើនសមត្ថភាពផ្សះពីធម្មជាតិនឹងក៏ប៉ុន្តែអាហារដែលយើងទទួលទាននោះវាអត់គ្រប់វាអត់ទទួលបាននៅសារធាតុចិញ្ចឹមគ្រប់គ្រាន់ណាអាកន្លែងហ្នឹងបាទវាជាចំណុចសំខាន់ណាបាទបាទអញ្ចឹងកតាផ្សំណាកតាផ្សំតាក់ទងទៅនឹងប្រព័ន្ធការពារធ្លាក់ចុះណាអាហ្នឹងធ្វើឲ្យយើងអាចនឹងកើតរោគស្ត្រីអាហ្នឹងនិយាយរោគស្ត្រីបើរោគអីផ្សេងក៏អាចកើតដែរណាឲ្យតែវារលាកអាហ្នឹងគឺអាចកើតបាត់បង់នៅសម្ពាធសមត្ថភាពផ្សះពីធម្មជាតិកត្តាអាហារมันមានសារជាតិបំប៉នល្អល្អគេហៅថាមានតុល្យភាពណាហើយកត្តាដែលមនុស្សហ្នឹងគាត់កើតជំងឺផ្សេងផ្សេងច្រើនអញ្ចឹងទៅគាត់លេបអាថ្នាំផ្សះហ្នឹងច្រើនពេកវាធ្វើឲ្យនៅពពួកបាក់តេរីល្អនៅក្នុងទ្វារមាសហ្នឹងនៅផ្នែកស្ត្រីហ្នឹងគឺថាបាត់បង់ដល់អញ្ចឹងទៅវាធ្វើឲ្យកម្លាំងផ្សះវាអត់មានឃើញទេអាហ្នឹងកត្តាផ្សំណាកត្តាផ្សំដល់អញ្ចឹងវាជាកើតហើយកើតម្ដងតិចម្ដងតិចម្ដងតិចអញ្ចឹងទៅរលាកណារលាកណាដល់រលាកទៅវាងាប់អាកោសិកាធម្មតារលាកវាងាប់កោសិកាហើយមិនថារឿងកោសិកានៅតាណានៅនឹងទ្វារមាសឬក៏នៅនឹងតាណាមួយទេកាលណារលាកវាងាប់កោសិកាអញ្ចឹងអាកោសិកាដែលងាប់អាកោសិកាភ្នាសដែលងាប់ហ្នឹងវាត្រូវងាប់ចំនួនច្រើនវាត្រូវប្រមូលផ្ដុំគ្នាធ្លាក់មកក្រៅដែលខ្មែរយើងហៅថាធ្លាក់សហ្នឹងគេធ្លាក់សណាអញ្ចឹងនេះជាមូលហេតុដែលបង្កឲ្យកើតមានរោគស្ត្រីណាហើយវាអាចនឹងមានពពុះមេរោគទៀតណាមេរោគផ្សេងផ្សេងដែលបង្កឡើងណាមេរោគផ្សេងផ្សេងដែលបង្កឲ្យកើតឡើងគេហៅថាមេរោគណា Candida albicans ណា Candida albicans នេះជាប្រភេទមេរោគណាដែលគេសិក្សាស្រាវជ្រាវរកឃើញថាជាប្រភេទមេរោគដែលបង្កឲ្យមានការរលាកផ្នែករោគស្ត្រីប្រភេទមេរោគនេះគេហៅថាពពុះមេរោគភាសាអង់គ្លេសហៅថា anaerobic virus anaerobic virus មេរោគដែលមិនត្រូវការអុកស៊ីហ្សែនណាឃើញទេអានេះជាមេរោគមួយដែលវាអត់ត្រូវការអុកស៊ីហ្សែនទេដូច្នេះនៅពេលដែលវាជ្រៀតចូលទៅដល់
ទីតាំងណាមួយជាពិសេសផ្នែកស្ត្រីតែម្ដងណាពីព្រោះតំបន់នៃបញ្ហាស្ត្រីហ្នឹងគឺថាវាមិនសូវជាមានអុកស៊ីហ្សែនអញ្ចឹងនៅពេលវាជ្រៀតចូលទៅដល់តំបន់ណាមួយដែលមិនសូវជាមានអុកស៊ីហ្សែនជាពិសេសគឺប្រព័ន្ធគេហៅថាប្រព័ន្ធបន្តពូជរបស់ស្ត្រីហ្នឹងតែម្ដងណាដែលវាសំងំនៅទីនោះហើយវាបង្កើតនៅទ្រង់ទ្រាយនៃការរលាករបស់វាឃើញទេអាហ្នឹងមេរោគហ្នឹងវាត្រូវការអត់ត្រូវការអុកស៊ីហ្សែនទេកន្លែងណាដែលវាអត់មានអុកស៊ីហ្សែនច្រើនកន្លែងនោះឯងដែលទីតាំងរបស់វានៅក្នុងការវាទីនៃការរលាកឃើញទេ Candida albicans ហ្នឹងជាប្រភេទមេរោគបែបហ្នឹងណាដូច្នេះបើសិនយើងមិនមានវិធីសាស្ត្រអីផ្ដល់អុកស៊ីហ្សែនទេណាឬក៏ធ្វើយ៉ាងណាបង្កើនអុកស៊ីហ្សែនណាឲ្យបានច្រើនទេទៅកាន់កន្លែងនោះពេលនោះឯងគឺថាមេរោគហ្នឹងចាប់ដើមបកមានកម្លាំងសកម្មនៅក្នុងការធ្វើយ៉ាងណាបកឲ្យមានការរលាកកាន់តែខ្លាំងទៅវាបូករួមជាមួយនឹងកត្តាដែលរាងកាយរបស់យើងមិនទល់រយៈភាពនឹងផងណាដូចខ្ញុំបានបញ្ជាក់ជូនអញ្ចឹងបាទកត្តាដែលរាងកាយរបស់យើងវាអត់ទល់រយៈភាពដោយយើងប្រើថ្នាំសះច្រើនពេកដោយយើងខ្វះនូវសារជាតិចិញ្ចឹមផងប្រព័ន្ធការពារធ្លាក់ចុះផងកម្លាំងផ្សះពីកំណើតវាមិនសូវជាមានផងបូករួមជាមួយនឹងមានមេរោគបែបគេហៅបកកការរលាកណាដូចហៅថាភាសាអង់គ្លេសហៅថា Candida albicans ហ្នឹងអាហ្នឹងប្រភេទមេរោគហ្នឹងគឺថាបកកឲ្យមានការរលាកកាន់តែខ្លាំងអញ្ចឹងវាទៅជាលម្ឿននៃការងាប់របស់កោសិកាហ្នឹងកាន់តែខ្លាំងឬក៏ចំនួននៃការងាប់របស់កោសិកាហ្នឹងកាន់តែខ្លាំងណាដោយសារវារលាកហ្នឹងទ្រង់ទ្រាយធំណារលាកទ្រង់ទ្រាយធំអញ្ចឹងវាទៅជាកាហាយវាទៅជាបាទវាទៅជាកាហាយទៅជាក្តៅណាយើងដឹងហើយថាវាមិនស្រួលនៅក្នុងរាងកាយហ្នឹងណាអញ្ចឹងនេះជាមេរោគណាជំងឺរោគស្ត្រីខ្លះទៀតវាអត់មានមេរោគទេណាវាជាប្រភេទរោគស្ត្រីធម្មតាធ្លាក់សធម្មតាអាហ្នឹងមកវារលាកតិចតួចក៏ប៉ុន្តែបើសិនពេលខ្លះណាវាជាការធ្លាក់សហ្នឹងចំនួនច្រើនហើយក្លិនមិនល្អណាហើយជាប្រភេទជំងឺស្ត្រីហ្នឹងដែលមានលក្ខណៈទ្រង់ទ្រាយរៀងធ្ងន់ធ្ងរណាធ្លាក់សហ្នឹងវាមានពណ៌លឿងអីជាដើមហើយក្លិនហ្នឹងកាន់តែមិនល្អទៅទៀតអាហ្នឹងគឺប្រកាសជាកើតឡើងដោយសារពពួកមេរោគហើយណាគឺមេរោគដែលមិនត្រូវការអុកស៊ីហ្សែនមេរោគដែលណាកាលណាអត់មានអុកស៊ីហ្សែនអាមេរោគនឹងខ្លាំងតែម្ដងណាអត់មានអុកស៊ីហ្សែនមេរោគនឹងខ្លាំងអញ្ចឹងវាបង្កការរលាកកាន់តែខ្លាំងឃើញទេអញ្ចឹងគេហៅថា Candida albicans ណាអានឹងបង្កឲ្យកើតមានរោគស្ត្រីនឹងច្រើនគ្នាណាភាគរយនឹងសិនតែ 70-80% នៃអ្នកដែលកើតរោគស្ត្រីនឹងច្រើនបង្កឲ្យមានណាបង្កបង្កើតដោយពពួកមេរោគ Candida albicans ហ្នឹងណាបាទអញ្ចឹងនេះជារឿងរ៉ាវនៃជំងឺរោគស្ត្រីដែលខ្ញុំបានធ្វើការពន្យល់ដោយសង្ខេបខ្លីៗងាយស្រួលយល់ដល់បងៗបងប្អូនទាំងអស់ដែលកំពុងទស្សនាហ្នឹងបាទហើយសួរថាចុះឥឡូវបើសិនជាយើងមានអ្នកជំងឺដែលកើតរោគស្ត្រីហើយតើយើងគួរទៅដោះស្រាយរបៀបម៉េចតើធ្វើយ៉ាងណាដើម្បីព្យាបាលហ្នឹងឲ្យជានិយាយដល់ខ្លីណាឬព្យាបាលឲ្យជាវាមិនពិបាកទេណាសំខាន់គឺទីមួយយើងយល់អញ្ចឹងយើងយល់ណាបើសិនយើងអត់យល់ទេយើងព្យាបាលជាទេវាមិនដឹងថាតើវាកើតឡើងដោយសារអីណានៅក្នុងករណីជំងឺខ្លះវាអាចជាដោយខ្លួនឯងវិញក៏មានមូលហេតុអីដែលយើងអាចថាអាចជាដោយខ្លួនឯងដោយសារតែយើងបានកែប្រែណាដោយសារយើងបានកែប្រែនៅមូលហេតុទាំងអស់នេះណា
អឺអមរាងកាយទទួលបាននូវសារជាតិចិញ្ចឹមគ្រប់អីចឹងទៅណាការរស់នៅដោយមានអនាម័យល្អអីចឹងទៅណាអឺទទួលបាននូវសារជាតិបំពន់តលយៈភាពអីចឹងទៅឃើញទេពីហោណាដល់ប្រព័ន្ធការពារវាចាប់ដើមខ្លាំងឡើងវិញណាពេលនោះឯងគឺថាវាអាចជាឯងហ្មងក៏មានណាក៏ប៉ុន្តែបើសិនក្នុងករណីយើងអត់មានអស់នឹងទេវាអត់ជាទេវានៅតែមានរលាករ៉ាំរ៉ៃរហូតចឹងអ្នកខ្លះយូរខែយូរឆ្នាំនៅ4 5ឆ្នាំ4 10ឆ្នាំអីក៏មានហើយរស់នៅនឹងវាស្គមវាបាយមិនបានណាអាបាយមិនបានស្គមនឹងមកអាមូលហេតុបាយមិនបានស្គមនឹងវានាំឲ្យកើតមានអារូបស្ត្រីនឹងណាដោយសារតែសមត្ថភាពទទួលបានការផ្សះពីអាហារវាអត់មានណាណាអញ្ចឹងនៅក្នុងការដោះស្រាយបើទោះបីថាវាលក្ខណៈកម្រិតស្រាលក៏ដោយធ្ងន់ក៏ដោយអានឹងយើងដោះស្រាយជារួមតែម្ដងការដោះស្រាយគ្មានអីក្រៅពីការប្រើប្រាស់ផលិតផលបើយើងត្រូវប្រើផលិតផលបើអត់ប្រើវាអត់បានព្រោះយើងជួលដល់គេហៅថាអវ័យដែលឈឺទៅហើយហើយបើយើងទុកឲ្យសមត្ថភាពផ្សះពីធម្មជាតិនោះវាកើតឡើងដោយឯងតាមរយៈចំណៃហាវាមិនកើតទេពីព្រោះបើកើតយូរហើយរាងកាយយើងដែលអ្នកកំពុងកើតរោគស្ត្រីនោះបើកើតយូរហើយអញ្ចឹងមានតែរោគជំនួយណាជំនួយដែលយើងត្រូវប្រើនឹងយ៉ាងម៉េចនៅក្នុងករណីជំងឺរោគស្ត្រីអ្វីដែលសំខាន់ទី1គឺត្រូវប្រើអុកស៊ីហ្សែនបាទបើទោះបីថារោគស្ត្រីនោះវាកម្រិតស្រាលក៏ដោយណាកម្រិតស្រាលក៏ដោយឧទាហរណ៍ថាឥឡូវវាមិនមែនជាបកឡើងដោយពពួកមេរោគដែលមិនត្រូវការអុកស៊ីហ្សែនទេអានោះក៏យើងត្រូវប្រើដែរបើមានលទ្ធភាពណាយើងប្រើទៅណាពីព្រោះវាមិនខុសទេប្រើទៅព្រោះអានឹងវាជួយបង្កើនអុកស៊ីហ្សែននៅក្នុងខ្លួនអញ្ចឹងការបង្កើនអុកស៊ីហ្សែននៅក្នុងខ្លួនវាជួយប្រព័ន្ធរាងកាយទាំងមូលបានដែរក៏ប៉ុន្តែបើសិននៅក្នុងករណីរោគស្ត្រីនឹងវាធ្ងន់ធ្ងរអានឹងវាប្រកាសជាកើតឡើងដោយសារតែពពួកមេរោគហើយមិនត្រូវការអុកស៊ីហ្សែនអញ្ចឹងដល់តែយើងដាក់អានឹងមិនបានណាដាក់អុកស៊ីហ្សែនហ្នឹងការប្រើប្រាស់អុកស៊ីហ្សែនបំណងរបស់យើងគឺដើម្បីផ្ដល់ណាគេហៅថាចំនួនអុកស៊ីហ្សែនឲ្យបានច្រើនបំផុតណាណាដើម្បីឲ្យឈាមនឹងវានាំអុកស៊ីហ្សែនទៅកាន់កន្លែងដែលពពួកមេរោគនឹងមានអញ្ចឹងនៅពេលដែលពពួកមេរោគនោះណាត្រូវប៉ះជាមួយនឹងអុកស៊ីហ្សែនមេរោគនោះអសកម្មភ្លាមអត់អាចនឹងណាធ្វើឲ្យមានការបកកទ្រង់ទ្រាយធំនៃការរលាកនោះទេវាអាចងាប់តែម្ដងក៏អាចថាបានដែរព្រោះមេរោគអស់ហ្នឹងតែកាលណាប៉ះជាមួយនឹងអុកស៊ីហ្សែនគឺងាប់ហើយអត់ទេហើយចាប់វាយកមកដាក់កដាលក្នុងខ្យល់វាងាប់អត់ហើយជាផ្សេងមេរោគផ្សិតអ្នកមេរោគផ្សិតហ្នឹងអាហ្នឹងបង្កឲ្យមានផ្សិតអាមេរោគកាន់ឌីដាអល់បាកែនហ្នឹងអាហ្នឹងគឺបង្កឲ្យមានផ្សិតបង្កើតផ្សិតចឹងអញ្ចឹងហើយបានថាផ្នែករោគស្ត្រីហ្នឹងគេហៅថា yeast infection ណា yeast infection ហ្នឹងគឺការរលាកដោយមេរោគផ្សិតអញ្ចឹងមេរោគអស់មិញហ្នឹងបង្កើតផ្សិតអាហ្នឹងណារលាកណាខ្ញុំអត់ដាក់រូបភាពអីដែរជារឿងនេះផងកុំឲ្យវាប្របាក់មើលណាអ្នកខ្ញុំក៏បានបញ្យល់ទ្រទោះចិត្តតាមពិតបើយើងមើលរូបភាពបាទយើងដឹងថាវាគ្រោះថ្នាក់បណ្ណាដែរណាបាទអញ្ចឹងយើងប្រើប្រាស់អុកស៊ីហ្សែននេះមួយណាធ្វើយ៉ាងណាគឺផ្ដល់អុកស៊ីហ្សែនឲ្យបានគ្រប់ដើម្បីឲ្យអសកម្មទៅដល់មេរោគទាំងហ្នឹងឬក៏ឲ្យមេរោគទាំងអស់ងាប់ហើយក៏ដូចជាការជួយទៅដល់កោសិកានៃរាងកាយរបស់យើងទាំងមូលណាអញ្ចឹងអត់ចោលទេណាផ្នែកស្ត្រីផ្នែកអលៀកផ្នែកស្ត្រីគឺអត់ចោលចេញដាច់ខាតត្រូវប្រើចំណុចទី1យើងប្រើប្រាស់អុកស៊ីហ្សែនបំណងរបស់យើងគឺអញ្ចឹងទី2អ្វីដែលយើងប្រើអ្វីដែលយើងប្រើគឺវីតាមីន C វីតាមីន C នេះគឺយើងប្រើដើម្បីឲ្យប្រឆាំងនឹងរលាកពីព្រោះកន្លែងដែលវារលាកហើយវារលាកតទៀតហើយណាវាអត់មានអ្វីទៅផ្សះពីធម្មជាតិដូច្នេះ
ណាការប្រើប្រាស់វីតាមីន C គឺបំណងរបស់យើងប្រឆាំងនឹងការរលាកកុំឲ្យវារលាកបន្តទៅមុខទៀតហើយឲ្យរលាកដែលកើតមានស្រាប់ហ្នឹងវាជាសះមកវិញម្ដងតិចម្ដងតិចយើងអត់ចោលលើរោគស្ត្រីណាអានឹងក្បួនដោះស្រាយសុខភាពគឺអត់ចោលជាដាច់ខាតចឹងតែម្ដងជាមួយនឹងផលិតផលវីតាមីន C ហ្នឹងចំណុចសំខាន់មួយទៀតគឺយើងប្រើប្រាស់ Spirulina Maca ការប្រើប្រាស់ Spirulina Maca ជាកត្តាសំខាន់បំផុតបាទសំខាន់បំផុតពីព្រោះយើងកែប្រែរាងកាយទាំងមូលមិនថាកោសិកានៅក្នុងផ្នែករោគស្ត្រីឬក៏កោសិកានៅផ្នែកណាទេមានន័យថាយើងប្រើប្រាស់នោះគឺបំណងរបស់យើងចង់ឲ្យរាងកាយរបស់ស្ត្រីទាំងមូលនោះគឺដើរត្រឹមត្រូវឡើងវិញណាផ្ដល់សារជាតិបំពន់គ្រប់គ្រាន់ណាទៅកាន់រាងកាយរបស់ស្ត្រីឡើងវិញណាអញ្ចឹងយើងត្រូវប្រើប្រាស់ Spirulina Maca ណាកាលណាយើងបានប្រើប្រាស់ Spirulina Maca រាងកាយរបស់ស្ត្រីវាដើរអញ្ចឹងសុខភាពរបស់ស្ត្រីមិនថារឿងផ្នែករោគស្ត្រីមិនថារឿងផ្នែកណាគឺថាវានឹងដំណើរការល្អបាទនេះជាផលិតផលទី3ផលិតផលទី4ដែលយើងត្រូវប្រើប្រាស់គឺទឹកក្លរ៉ូហ្វីលទឹកក្លរ៉ូហ្វីលនេះក៏ជាផ្នែកផ្សះមួយដែរហើយម្យ៉ាងទៀតវាធ្វើឲ្យរាងកាយនឹងអាល់កាឡាញណារាងកាយអាល់កាឡាញណានៅពេលដែលរាងកាយរបស់យើងចាប់ដើមមានអាល់កាឡាញច្រើនណាពេលនោះរាងកាយរបស់យើងចាប់ដើមបំរែបំរួលពីភាពមិនល្អទៅភាពល្អណាហើយដូច្នេះបាទយើងត្រូវប្រើពួកផលិតផលអស់ហ្នឹងណាកុំឲ្យវាក្តៅក្នុងឲ្យវាត្រជាក់ក្នុងណាបំបត្តិគេហៅថាការរលាកផ្សះអីផ្សេងៗក៏ប្រកែកដែរទឹកក្លរ៉ូហ្វីលហ្នឹងណាដូច្នេះតាក់ទងនឹងរោគស្ត្រីនេះយើងប្រើផលិតផលអស់ហ្នឹងបាទយើងប្រើផលិតផលអស់ហ្នឹងណាកន្លែងរោគស្ត្រីណាមិនជាមកដោះស្រាយហើយបើយល់ល្អមួយទៀតណាដែលខ្ញុំអត់បានយកផលិតផលមកដាក់ឲ្យមើលគឺទឹកដោះគោដំបូងណាទឹកដោះគោដំបូងក៏ត្រូវប្រើដែរព្រោះអានឹងបង្រឹងប្រព័ន្ធការពារឃើញទេអញ្ចឹងផលិតផលទាំងហ្នឹងដែលយើងត្រូវប្រើហើយរោគស្ត្រីប្រភេទយ៉ាងម៉េចក៏វាជាដែរណាវាលើកលែងតែពពួកមេរោគស្វ័យប្រមេះអានឹងរឿងផ្សេងពួកមេរោគអស់ហ្នឹងជាមេរោគមួយដែលត្រូវការឱសថដែរអានឹងត្រូវវាយឱសថតែបើធ្វើមករោគស្ត្រីយើងជំងឺរោគស្ត្រីធម្មតាធ្លាក់សរលាកណាពណ៌សពណ៌លឿងធំក្លិនមិនល្អឯងណាកន្លែងណាដែលជាបានជាសូមអញ្ជើញមកកាន់ក្រុមហ៊ុន ABC ខ្ញុំមានជំនឿជាក់ពីព្រោះយើងជួយឲ្យជាច្រើនកន្លងមកនិយាយទៅឲ្យតែមានលទ្ធភាពដោះស្រាយគឺជាអត់បារម្ភទេហើយជាហ្នឹងមិនជាតែរឿងផ្នែករោគស្ត្រីនេះជាឲ្យទាំងអស់មកទួសរីរាងហ្នឹងឲ្យតែបានប្រើប្រាស់រយៈពេលខ្ញុំអាចថាបើធ្ងន់ធ្ងរអាចថាបើនៅរតនគិរីនោះ3ខែបាទជាហើយធ្ងន់ណាស់តាមស្ដាប់សូវធ្ងន់យូរមែនទែន3ខែជាណាបាទអញ្ចឹងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូនេះណាបើសិនមានបងប្អូនមានមិត្តភ័ក្តិមានកូនក្មួយឬក៏សាច់ញាតិអីណាដែលមានជំងឺផ្នែករោគស្ត្រីហ្នឹងដោះស្រាយអត់តន់ចេញគឺអញ្ជើញមកកាន់ក្រុមហ៊ុន ABC ខ្ញុំបាទតំណាងក្រុមហ៊ុន ABC មានជំនឿជឿជាក់ថាអាចជួយឲ្យជាបានណាហើយសម្រាប់អ្នកដែលមិនតន់មានបញ្ហាទេការពារណាប្រើប្រាស់គឺយើងអត់កើតទេពីព្រោះការរលាកវាអត់មានណាមេរោគផ្សេងៗដែលនៅក្នុងខ្លួនយើងកាលណាប៉ះជាមួយអុកស៊ីហ្សែនវាងាប់ណាជាពិសេសមេរោគដែលបង្កការរលាកដូចជារោគស្ត្រីមេរោគបង្កការរលាកថ្លើមមេរោគបង្កការរលាកស្រោមខួរនេះគឺអុកស៊ីហ្សែនអត់ចោលទេណាបាទអញ្ចឹងខ្ញុំបាទជំរាបជូនប៉ុណ្ណឹងហើយបងប្អូនទាំងអស់បើមានបញ្ហាសុខភាពអីផ្សេងក៏ដោយក្រៅពីរោគស្ត្រីក៏ដោយគឺថាអញ្ជើញមកកាន់ក្រុមហ៊ុន ABC ណាហើយ complete ជួយ share វីដេអូនៅក្នុង YouTube ណាក្នុង YouTube ហ្នឹងគឺយើងដាក់ពន្លឺសុខភាពអញ្ចឹងបើសិនតែចង់ដឹងពីជំងឺអីផ្សេងផ្សេងណាតាក់ទងទៅនឹងសុខភាពហ្នឹងគឺថាអាចអញ្ជើញចូលមើល YouTube ណាយើងវាយអក្សរខ្មែរពន្លឺសុខភាពណាបងប្អូនទាំងអស់គឺនឹងឃើញហើយ
ខ្ញុំបាទជម្រាបជូនពីជំងឺមួយមួយណាហើយមានជំងឺច្រើនទៀតណានឹងធ្វើការជម្រាបជូនដោយសារក្នុងរយៈពេលប្រហែលថ្ងៃខ្ញុំបាទរវល់ច្រើនមិនបានធ្វើជាវីដេអូប៉ុន្តែថ្ងៃចាប់ដើមធ្វើបន្តទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទបាយបាយ VFX footage